អាមែនក្នុងព្រះនាមព្រះយេស៊ូវបើកពេលវេលារៀនទំនុកកានថ្មីនៅបទលេខ225 奉主耶稣之名开始信息叫天地225225បទលេខ225អញ្ចឹងនៅថ្ងៃនេះគឺជាលើកទី2ហើយគឺជាថ្ងៃទី2ដែលយើងរៀនជាមួយគ្នាផងដែរអញ្ចឹងបទ225នេះយើងឃើញថាមានលក្ខណៈកលាស់កលាស់ច្រើនណាកលាស់កលាស់កឆក់បើនិយាយភាសាមួយទៀតគេហៅថាកឆក់កឆក់ច្រើនចង្វាក់របស់វាណាហើយនៅកន្លែងណែខ្ពស់បំផុតនោះគឺមីនៅកន្លែងបន្ទាត់ទី3មីហើយយើងឃើញថានៅចុងក្រោយនៃបន្ទាត់នេះមួយណាមាន2បន្ទាត់មានលេខ0កន្លែងហ្នឹងគឺយើងឈប់ហើយយើងមួយទៀតហ្នឹងគឺថាសម្រាកអញ្ចឹងតែអញ្ចឹងកន្លែងឈប់ហ្នឹងគឺយើងដកដង្ហើមណាបាទអរគុណព្រះយេស៊ូវមែនទែនឥឡូវយើងធ្វើការស្ដាប់នៅចង្វាក់ភ្លេងរបស់គ្នាម្ដងប៉ុមែនសៀនធីងយេស៊ូវស៊ុនលឺអញ្ចឹងយើងបានស្ដាប់ជាមួយគ្នាហើយយើងឃើញថាអាចនឹងដាស់ស្មារតីយើងឡើងវិញខ្លះខ្លះណាអូខេអរគុណព្រះយេស៊ូវឥឡូវម្ដងនេះខ្ញុំច្រៀងដូរេមីខ្ញុំច្រៀងដូរេមីខ្ញុំច្រៀងម្ដងទៅពេលខ្ញុំច្រៀងចប់បងប្អូនចូលដែរមកចូលទាំងអស់គ្នាឃើញទេយើងអត់អត់នេះណាយើងចាំនិយាយថាអត់ចាំទេដល់ភ្លេងរបស់វាចប់ហើយយើងចូលហ្មងពេលដែលខ្ញុំច្រៀងចប់Woman Sien Chang Ke Phu វ៉ាសៀនឆាងយេស៊ូវរងហោនេះមិនជិនឡាយតាំងវ៉ាឆាងយេស៊ូវទៅហោនេះមិនជិនឡាយសូមភ្លេងបណ្ដាមពីបៃច្រៀងសូឡាសូមីសូតូរេតូឡាស៊ីស៊ីនឺវេមេតូស៊ីឡាសូSola su mi so do re do la Si si do re me do Me me fa me me re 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 le Re re me re re do do la so Sola su mi so do re do la Si si do re me do Pi bai chriang អញ្ចឹងគឺបែបហ្នឹងល្អមែនដែរអញ្ចឹងបទមួយនេះដោយសារបងប្អូនយើងទាំងអស់នេះសុទ្ធតែចេះច្រៀងហើយដល់ណាហើយថាគ្រប់បទចម្រៀងពេលយើងរៀនច្រៀងយើងចេះច្រៀងអញ្ចឹងអាចពេលយើងចេះច្រៀងយើងច្រៀងយើងមើលតាមបទចម្រៀងណាតែបទហ្នឹងវាលក្ខណៈបែបមិនបែបសប្បាយបែបមានអំណរបែបអស់សង្ឃឹមបែបកំសត់បែបលួងលោមអញ្ចឹងយើងច្រៀងប្រើអារម្មណ៍ទៅតាមហ្នឹងដែរវាធ្វើឲ្យយើងចង់ច្រៀងណាហើយបទចម្រៀងសុទ្ធតែបទចម្រៀងសាមការព្រះអញ្ចឹងណាជាងយើងច្រៀងយើងដាក់អារម្មណ៍តាមបទចម្រៀងដែរបើសិនជាយើងច្រៀងអត់ដាក់អារម្មណ៍តាមបទចម្រៀងណាជាងយើងច្រៀងទៅវាដូចអត់មានរសជាតិនៅក្នុងហ្នឹងអត់មានរសជាតិណាចឹងនៅពេលដែលយើងច្រៀងយើងត្រូវទៀមទាខ្លួនឯងណាទៀមទាខ្លួនឯងណាបើយើងចេះច្រៀងហើយថាអូខ្ញុំច្រៀងត្រូវដាក់អារម្មណ៍ច្រៀងទៅឲ្យវាកាន់តែប្រុសចឹងបទនេះយើងបទនេះគឺអំណរតែកតឹងនៅអំណរឡើងបន្ទោណាចោះចោលព្រះវិញ្ញាណជាពេលដែលយើងចោះចោលព្រះវិញ្ញាណបោះសុតយើងចោះចោលទាំងមានអំណរដែរយើងមិនចោះចោលទាំងប្របាណាយើងចោះចោលទៅព្រះដឹកនាំយើងវាធ្វើឲ្យយើងមានអំណរហើយអំណរខាងក្នុងហ្នឹងមានថាខាងវិញ្ញាណណាជាងព្រះឲ្យក្តីសានមកកាន់យើងហ្នឹងអរគុណព្រះយេស៊ូវឥឡូវម្ដងនេះយើងចាប់ផ្ដើមមកមើល
អសរទាំងអស់គ្នាយើងមកមើលនៅបន្ទាត់ទី1តែម្ដងយើងអានអសរយើងអានតាមចង្វាក់ភ្លេងពមិនសៀនពមិនទូទីអ៊ីជាទូយើងអានតាមចង្វាក់ភ្លេងពមិនទូអានចោស៊ីលីអញ្ចឹងភ្លេងអាចលេងបន្តិចបន្តិចបានហើយលេងរៀងយឺតបន្តិចណាថានឈីងម៉ានីទៀនអញ្ចឹងយើងអានតាមចង្វាក់ភ្លេងតោះខ្ញុំរាប់ដល់4ណាយើងអានតាមចង្វាក់ភ្លេង1 2 3 4ព្រះគុណព្រះវិញ្ញាណខ្ញុំទូលអង្វរជាស្ដាដល់វិសេសសន្ធិដ្ឋក្នុងខ្ញុំជួយខ្ញុំបង្កើតផលបង្ហាត់វិញ្ញាណដោយទឹករហូតជានៃអំណរអំនរនឹងជួបនៅស្ថានសួគ៌នៅដំណាក់បៃតាវិសេសជាងគេចិត្តនឹងបានបរិសុទ្ធឈប់ធ្វើបាបទៀតពឹងព្រះវិញ្ញាណបរិសុទ្ធបាទអរគុណព្រះយេស៊ូវអញ្ចឹងយើងបានអាននៅជាមួយគ្នាហើយប៉ុន្តែសម្រាប់បងប្អូនវិញគឺអានសម្លេងរៀងតិចមែនតើណាសំឡេងខ្ញុំមិញជះទៅលឺជាងបងប្អូនទៀតបងប្អូនច្រើននេះអាចអញ្ចឹងគួរឲ្យយើងអានឲ្យលឺតែនេះខ្ញុំលើកទឹកចិត្តអញ្ចឹងណាយើងអានចេញមករៀងលឺដែរមកណាបាទអញ្ចឹងយើងបានអានជាមួយគ្នាហើយហើយឃើញថាចំណងជើងបត់មួយនេះណាចុះចូលព្រះវិញ្ញាណបរិសុទ្ធអញ្ចឹងគេមានកាពីរបស់គេកាពីនៅ Thessalonica 4ទី1ចំពុក5ខ19នៅកន្លែងហ្នឹងនិយាយថាម៉េចយើងទៅមើលទៅយើងឃើញទាំងអស់គ្នាហើយនៅកន្លែងហ្នឹងណាបាទអរគុណព្រះយេស៊ូវឥឡូវម្ដងនេះខ្ញុំច្រៀងម្ដងវ៉ាសៀនឆាងទីអ៊ីជាកើបកើសៀនខ្ញុំច្រៀងនៅជួរទី1សូមភ្លេងភ្លេងធម្មតាភ្លេងដើមព្រះគុណព្រះវិញ្ញាណខ្ញុំទូលអង្វរJesus the witness on that king shown join shown bong kan phor bong hot vi nien doy tang ru ho chea nay om no om no nang chuom na san su nay do me bai do vi se chin ki chea nang bang bor soជុំធ្វើបាបពីទាំងព្រះវិញ្ញាណបរិសុទ្ធបាទអញ្ចឹងនេះគឺបែបនេះពេលដែលយើងច្រៀងទៅគឺដូចនឹងគ្រាប់ភ្លេងដដែលហ្នឹងតោះនេះអរគុណព្រះយេស៊ូវឥឡូវបងប្អូនយើងចាប់ផ្ដើមរៀនជាមួយគ្នាយើងច្រៀងនៅបន្ទាត់ទី1 Women sin chang ti e hang ti e sia kep kersi ជួរទី1បន្ទាត់ទី1អសបន្ទាត់ទី1អសទី E hang ទី E ជា1 2 3 4ព្រះគុណព្រះវិញ្ញាណខ្ញុំទូលអង្វរ Jesus the witness on that ខ្ញុំជួយអរគុណព្រះយេស៊ូវអញ្ចឹងបងប្អូនអត់លឺសំឡេងអញ្ចឹងមានថាយើងចូលច្រៀងទាំងអស់គ្នាបន្ទាត់ជួរទី1បន្ទាត់ទី1ទូអសណាwoman lai chang is ti e hang ti e jie ti e hang ke si ching ching ឲ្យលឺម្លេងអស់គ្នាឈិងនមិនឆាងតាសឹងអ៊ីទៀនណោះតោះដងទៀត1 2 3 4ព្រះគុណព្រះវិញ្ញាណខ្ញុំទូលអង្វរ Jesus the witness on that ក្នុងខ្ញុំបាទគឺបែបនេះអរគុណព្រះយេស៊ូវចឹងនិយាយថានៅឡៃចុងក្រោយឡៃចុងក្រោយឡៃសល់ហ្នឹងឃើញថាមានត្រេមួយទៀតហ្នឹងគឺពីផាច់ហ្នឹងអញ្ចឹងឡៃហ្នឹងយើងប្រយ័ត្នណាប្រយ័ត្នផាច់របស់វាហ្នឹងតើអរគុណព្រះយេស៊ូវឥឡូវខាងបងប្អូនប្រុសឈីងទីឈុងឆាងអ៊ីស៊ី1 2 3 4Thank you.
មែនទេអញ្ចឹងកុំតន់ចូលជួថ្មីគុណព្រះយេស៊ូវអញ្ចឹងពិតជាល្អមែនទេឥឡូវបងប្អូនស្រីម្ដងខ្ញុំចង់ស្ដាប់សម្លេងដល់ពីរស់របស់ខាងបងប្អូនស្រីណាតោះជីមីជីនីមែនឆាងអ៊ីស៊ីកើស៊ី1 2 3 4អគុណព្រះយេស៊ូវមែនទែនឃើញថាបានល្អបន្តមកបន្ទាត់ទី2ហ្នឹងបន្ទាត់ទី2ទីអឺហាងកើកើស៊ីបងលេងបន្ទាត់ទី2ម្ដងសិនបាទអគុណព្រះចាឥឡូវខ្ញុំជ្រៀងម្ដងសិនវ៉ាសិនឆាងទីអឺទីអឺហាងអ៊ីស៊ី1 2 3 4ជួយខ្ញុំបង្កើនផលបងហើយវិញ្ញាណដោយទាំងរស់ជានិច្ចគឺបែបនេះតោះឥឡូវបងប្អូនម្ដងឈីងតាជាឆាងទីអឺហាងកើស៊ី1 2 3 4មែនទេពិតជាអរគុណព្រះយេស៊ូវចឹងនៅបន្ទាប់ទី2គឺមានត្រៃ2ដងណាជានឹងគឺបែបហ្នឹងយើងអស់ហ្នឹងណាយើងកុំច្រៀងជានឹងមែនចឹងឯងចឹងអត់ត្រូវឯងជានឹងហ៎ចឹងមិនវាត្រឹមត្រូវឥឡូវយើងបោកចូលគ្នា woman chang ti e han ti er hang kersey បន្ទាប់ទី1បន្ទាប់ទី2អសរ1 2 3 4ព្រះគុណព្រះវិញ្ញាណខ្ញុំទូលអង្វរជាស្ដាដូវសសនទាំងខ្ញុំឈមជួយខ្ញុំបង្កើនផលបងវិញ្ញាណដោយទាំងរហូតជាណាគុណព្រះយេស៊ូវពិតជាល្អមែនទេឥឡូវយើងមកស្ដាប់នៅបន្ទាត់ទី3ភ្លេងម្ដងសិនសូមអ្នកភ្លេងលេងបន្ទាត់ទី3ម្ដងបាទចឹងយើងបានស្ដាប់ហើយស្ដាប់ទៅភ្លេងគឺខ្ពស់ហ្នឹងឡើយបន្ទោឡើយមានមេមេសមេមេរេរេឡរេរេរេមេរេរេទូទូលសយើងវាយើងខ្ពស់ដល់ណែចឹងខ្ពស់ទៅយើងប្រយ័ត្នដែរវាស្រេចយើងស្រេចអត់ដល់ដល់ដីឥឡូវខ្ញុំច្រៀងម្ដងសិនខ្ញុំច្រៀងខ្មែរ What sin changer see ទីសានហាងស៊ី1 2 3 4អូមណាមណាមណាមជួននៅស្ថានសួគ៌នៅដំណបីដល់វិសេសជាងគេបាទចឹងគឺបែបនេះអាចថាយើងពិបាកដែរខ្ញុំស្រេចអត់ចង់ដល់ដែរអរគុណព្រះយេស៊ូវឥឡូវទាំងអស់គ្នាតែម្ដងទាំងអស់គ្នាយើងដកអង្ហែមកស្រួលតោះឈីងតាជាឆាងទីសានហាងកើស៊ីអ៊ីស៊ីអូមត្រៀមហ៎1 2 3 4មែនទេពិតជាល្អហិនហៅនេះមិនចាស់ហិនហៅតោះនេះពិតជាល្អមែនទេឥឡូវម្នាក់មកចៀងឈិងជាមីឆាងអ៊ីស៊ីទីសានហាងកើស៊ីរងហោទីសុងគាត់នេះជាមីចប់ទីសុងជិនឡាយតាំងជាមីឆាងជាស៊ូតាសោទីសុងជិនឡាយឆាងទីសានហាងយ៉ាងពីដងលេងពីដងប្រុសស្រីមួយប្រុសមួយ1 2 3 4បងប្រុស
ពិត ជា ល្អ មែន ទែន អរគុណ ព្រះ យេស៊ូវ គ្រីស្ទ ល្អ មែន ទែន បន្ត មក នៅ ជួរ ចុង ក្រោយ ដល់ ណា ជួរ ចុង ក្រោយ យើង ឃើញ ថា គាត់ ភ្លេង របស់ វា ណា គឺ ដូច នឹង ជួរ ទី 2 សំទោស បន្ទាត់ ទី 2 បន្ទាត់ ចុង ក្រោយ និង បន្ទាត់ ទី 2 គឺ ដូច គ្នា គាត់ ភ្លេង ប៉ុន្តែ ការ ច្រៀង អក្សរ គឺ វា ខុស គ្នា ហើយ ជួយ ហោក ជួយ ហោក ឥឡូវ អ្នក ភ្លេង លេង ម្ដង សិន បន្ទាត់ ចុង ក្រោយលេងម្ដងទៀតខ្ញុំច្រៀងធឿនឹងបានបរិសុនជូនធ្វើបាបាទព្រឹងព្រះវិញ្ញាណបរិសុនទាំងអស់គ្នាច្រៀងបាទល្អមែនទែនអរគុណព្រះយេស៊ូវអញ្ចឹងយើងឃើញថាម៉េចជួរទី1ណាគឺយើងបានមកចាប់ជាមួយគ្នាដោយល្អមែនទែនដោយរលូនឥឡូវយើងមកសាកទាំងអស់គ្នានៅជួរទី1ជាមួយនឹងភ្លេងតែម្ដង Woman Sian Chang Ti Yi Kersi សូមភ្លេងផ្ដើមវាគុណព្រះវិញ្ញាណជួរគុណព្រះយេស៊ូវអញ្ចឹងបងប្អូនធ្វើបានល្អយើងឃើញថាមិនយើងច្រៀងមួយជួរទី1ហើយយើងនៅសល់3ជួរទៀតអត់ណាជាង3ជួរនេះយើងក៏ច្រៀងនឹងអស់ដែរម្ដងនេះយើងបែងចែកណាមានន័យថាបែងចែកយ៉ាងម៉េចនៅពេលដែលច្រៀងខ្ញុំនឹងហៅឈ្មោះបងប្អូនស្រីឬក៏បងប្អូនប្រុសណា Woman you hi you Sanchia so a Sanchia woman you chang chien po then woman chang this how wo you so ti song ching ti song chang jie mai ching jie mai chang.អញ្ចឹងស្ដាប់សម្លេងខ្ញុំបងប្អូន So it thing water singing សូមភ្លេងផ្ដើមពីជួរទី2មកទីអជាទីសំជាមៃអ្នកឈិនពូអូណូណូណូឈឺមិនស្អាតសូណូដុំណូបីដងវិសាទីគេចានឹងបងលសូឈុំធ្វើបាទីនបងព្រះវិញ្ញាណមកសូពីសានជាជាមិនជាពូឆាងអូណូណូណូជួយមើលស្លាប់សូណូដងណូបីដងវិសេសជាងគេចានឹងបានបរិសុនជួយធ្វើបាបាបងព្រះវិញ្ញាណបរិសុទ្ធនេះជាទាំងអស់គ្នាជាពូឆាងព្រះវិញ្ញាណនាំនាំជួយត្រូវជួយជួយធ្វើបាបាទព្រះវិញ្ញាណ
បាទអរគុណព្រះយេស៊ូវមែនតើអញ្ចឹងយើងធ្វើបានល្អអឺតាជាឆាងហ្នឹងហើយអញ្ចឹងគ្រប់គ្នាធ្វើបានល្អមែនតើហើយពេលវេលារៀនដំណំកានថ្មីរបស់យើងក៏មកដល់ពេលវេលានេះដែរសូមថ្វាយសិលោកានព្រះយេស៊ូវគ្រីស្ទ Woman who chin chang si tao si ichi rong yao kuai kai san